ប <bans> to <word> ាទសួស <región> ្ត <políticas> ីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំបាទសូមធ្វើជាវីដេអូមួយបង្ហាញអំពីការបង្កើតនៅករណីវិញបាទបាទដោយបងប្អូនបានដឹងស្រាប់ហើយថាករណីវិញគឺជាករណីមួយដែលយើងអាចប្រាាបានទូលំទូលាយខ្លាំងមែនទែននៅក្នុងប្រក្រតីផ្លូវខ្មែររបស់យើងបាទទោះថាសាខារបស់វិញគឺមានច្រើនកន្លែងមែនទែនសម្រាប់ការដោះដូរសាច់ប្រាក់សម្រាប់ការផ្ទេរសាច់ប្រាក់ពីទីតាំងមួយទៅទីតាំងមួយគឺមានភាពងាយស្រួលមែនទែនបាទ បានមកដល់ក្នុងពេលបច្ចុប្បន្ននេះគឺក្រុមហ៊ុនវិញបានបង្កើតនៅ update ជាតិទ្រង់ថ្មីដែលអាចផ្ទேសាច់ប្រាក់ពីក្នុងប្រទេសកម្ពុជាយើងទៅក្នុងប្រទេសថៃបានយ៉ាងងាយស្រួលបាទដោយគិតសេវាតែតិចបំផុតបាទដូច្នេះហើយដើម្បីមានភាពងាយស្រួលក្នុងការដោះដូរឬកាផ្ទேសាច់ប្រាក់ណាបងប្អូនមិនចាំបាច់ទៅដល់ទីស្នាក់ការវិញក៏បងប្អូនអាចផ្ទேសាច់ប្រាក់បានដែរដោយគ្រាន់តែបងប្អូនបង្កើតនៅគណនីវិញមួយនៅលើទូរស័ព្ទដៃរបស់បងប្អូន នៅបងប្អូននឹងអាចដោះដូរសាច់ប្រាក់ទៅតាមលេខទូរស័ព្ទរបស់បងប្អូនបានយ៉ាងងាយបាទបាទចំពោះការបង្កើតករណីវិញនេះគឺមានភាពងាយស្រួលឥឡូវខ្ញុំសូមណែនាំបងប្អូនចូលទៅរកនៃវិធីនៃការដោនឡូតនៅកម្មវិធីវិញនេះតម្លើងមកក្នុងទូរស័ព្ទដៃរបស់បងប្អូនបាទបាទចំហានលម្អងបងប្អូនគ្រាន់តែចូលទៅក្នុងកម្មវិធី Play Store សម្រាប់ទូរស័ព្ទជាប្រព័ន្ធ Android ណាដូចជាតាមទូរស័ព្ទ Samsung បង vivo ឬក៏និយាយទៅទូរស័ព្ទដែលដំណើរការដោយប្រព័ន្ធ Android បងប្អូនអាចចូលទៅក្នុងកម្មវិធី Play Store បាទបាទចំពោះទូរស័ព្ទ iPhone បងប្អូនចូលទៅក្នុងកម្មវិធី App Store បាទបន្ទាប់មកបងប្អូនឥឡូវក៏ដោយសារទូរស័ព្ទរបស់ខ្ញុំខ្ញុំប្រើទូរស័ព្ទ Samsung អញ្ចឹងគឺក្រុមហ៊ុនតែខ្ញុំចូលទៅគឺក្នុងកម្មវិធី Play Store ឥឡូវខ្ញុំចុចលើពាក្យថាកម្មវិធី Play Store នឹងមកបាទបាទបន្ទាប់ពីយើងចូលមកក្នុង កម្មវិធី Play Store មកវាណែនាំយើងមកតម្រង់នីការដោនឡូតហ្គេមទៅច្រើនបាទបន្ទាប់មកហ្នឹងយើងចូលទៅក្នុងពាក្យ Search យើង Search ពាក្យថាវិញបាទវាយពាក្យថាវិញមករួច Search បាទបន្ទាប់មកវាមានលោវិញទៅច្រើនបាទក្នុងនេះគឺសំស្ងតាជាកម្មវិធីវិញដែលយើងអាចអាចដោនឡូតយកមកប្រើការបានបាទប៉ុន្តែកម្មវិធីដែលខ្ញុំណែនាំបងប្អូនថ្ងៃនេះគឺកម្មវិធីវិញ Money អញ្ចឹងយើងចុចលើពាក្យវិញ Money នេះមកបន្ទាប់មកបងប្អូនចុចលើពាក្យថា Install ឬក៏ដំឡើងបាទសម្រងចាំឲ្យវាដំណើរការបន្តិចសិនបាទបាទឃើញថាឥឡូវការដំណើរការកម្មវិធីវិញនៅលើទូរស័ព្ទដៃរបស់យើងគឺជិតរួចរាល់ហើយបាទឥឡូវវាកំពុងតែ installing មិនន័យថាវាកំពុងតែដំឡើងបាទយើងរងចាំឲ្យវាដំឡើងរួចរាល់ជាមួយសំណទៅបាទបាទឃើញថានៅពេលដែលវាដំឡើងរួចរាល់វានឹងលោតផ្ទាំងឲ្យយើងឃើញមួយថាពាក្យថា open បាទ បងប្អូនប្របងប្អូនប្រើប្រាស់ជាភាសាខ្មែរវាត្រូវលូតពីថាឲ្យយើងបើកបាទអញ្ចឹងបងប្អូនគ្រាន់តែចុចទៅលើពីថា open វានឹងនាំយើងមកក្នុងកម្មវិធីវិញបាទនេះគឺជាទ្រទ្រង់ដំបងនៃកម្មវិធីវិញបាទយើងសូមរងចាំអំពីដំណើរការបន្តិចសិនទៅបាទនៅពេលដែលយើងកំពុងតែដំណើរការឥឡូវយើងនាំយើងចូលមកក្នុងផ្ទាំងមួយគឺផ្ទាំងដែលអាចឲ្យយើងជ្រើសរើសជាភាសាបាទបើចង់បងប្អូនចង់ជ្រើសរើសជាភាសាខ្មែរបងប្អូនគ្រាន់តែចុចទៅលើតួងជាត នៃព្រះរាជាណាចក្រកម្ពុជារបស់យើងទៅដែលជាភាសាកំណត់របស់យើងនោះមានន័យថាក្នុងកម្មវិធីវិញរបស់បងប្អូននឹងដំណើរការទៅដោយភាសាខ្មែរបាទបើមិនបើបងប្អូនទំលាប់ប្រើប្រាស់ភាសាអង់គ្លេសបងប្អូនគ្រាន់តែចុចលើពាក្យថា English ហើយមានទង់ជាតិនៃប្រទេសអង់គ្លេសហ្នឹងនោះកម្មវិធីវិញរបស់យើងនឹងដំណើរការដោយភាសាអង់គ្លេសបាទ បាទចំពោះករណីវិញនេះគឺមិនមានភាពងាយស្រួលនឹងមានអត្ថប្រយោជន៍ខ្លាំងមែនតើសម្រាប់បងប្អូនដែលរកលុយទៅតាមប្រព័ន្ធអនឡាញមួយចំនួនដូចជាបងប្អូនដែលនិយមចូលចិតលេងកម្មវិធីរកលុយដូចជាคลิปក្លាប់ជាដើមឬក៏គេហទំព័រ WinTube ជាដើមនោះបងប្អូននឹងអាចទេសាច់ប្រាក់របស់បងប្អូនដែលរកបានក្នុងកម្មវិធីទាំង lain នោះចូលទៅក្នុងករណី PayPal របស់បងប្អូនបន្ទាប់មកបងប្អូនអាចផ្ទេរមានថា transfer ទៅក្នុងករណី PayPal របស់បងប្អូនចូលមកក្នុងករណីវិញរបស់យើងបានងាយស្រួល ហើយយើងអាចដកលុយពីក្នុងកាដែលយើងរកពីក្នុងការប្រតិមួយចំនួនហ្នឹងយកមកចែកបានក្នុងស្រុកខ្មែរបានយ៉ាងស្រួលបាទហើយបើស្ិនបាទបងប្អូនដែលនិយមលេងហ្គេមបងប្អូនអាចដកលុយបុកក្នុងហ្គេមរបស់យើងបាន បាទឥឡូវវានាំយើងមកក្នុងការណែនាំបាទនៅពេលដែលយើងចេះវិសារួចហើយវានឹងណែនាំយើងពីវិធីប្រើបាទបើសិនមកបងប្អូនមិនចង់មើលទេបងប្អូនអាចចុចពាក្យថារំលងមិនតែបើបងប្អូនចង់ជ្រាបច្បាស់ពីក្នុងការប្រើប្រាស់បងប្អូនអាចទាញទៅស្ដាប់ម្ដងមួយផ្ទាំងម្ដងមួយផ្ទាំងនោះគេនឹងណែនាំបងប្អូនពីវិធីប្រើប្រាស់ឬក៏ព័ត៌មានលម្អិតនៅក្នុងការកំណៃវិញនេះផងដែរបាទបន្តពីផ្អងបងប្អូន បាទហើយមិនតបពីបងប្អូនទាញមកអស់ផ្ទាំងវាហើយវានឹងលោតពាក្យថាយល់ហើយបងប្អូនគ្រាន់តែចុចទៅលើពាក្យថាយល់ហើយនោះវានឹងនាំយើងមកបំពេញលេខទូរស័ព្ទបាទបាទចំពោះលេខទូរស័ព្ទនេះបងប្អូនចង់ដាក់លេខទូរស័ព្ទអ្នកណាក៏បានដែរឲ្យតែបងប្អូនអាចដឹងនៅពេលដែលវាផ្ញើលេខកូដទៅបាទនៅពេលយើងដាក់លេខទូរស័ព្ទហើយយើងចុចនៅកន្លែងបញ្ជូននោះវានឹងផ្ញើលេខកូដ មកឲ្យយើងបំពេញបាទបាទចំពោះលេខកូដនេះខ្ញុំឧទាហរណ៍សម្រាប់បងប្អូនទេបន្ទាប់មកខ្ញុំចុចបញ្ជូននៅពេលដែលខ្ញុំចុចបញ្ជូននោះវានឹងផ្ញើសារមកក្នុងទូរស័ព្ទរបស់យើងនៅលេខកូដដើម្បីឲ្យយើងបំពេញបាទមានន័យថាឲ្យយើង confirm លេខទូរស័ព្ទបាទឥឡូវគឺវាបញ្ជាក់ឲ្យថាលេខទូរស័ព្ទនេះគឺជាលេខដែលយើងប្រើប្រាស់ករណីវិញនេះបាទអញ្ចឹងបងប្អូនគ្រាន់តែចុចទៅលើសញ្ញា Green ថាយល់ព្រមនោះវានឹងផ្ញើលេខកូដ មកឲ្យបងប្អូនបំពេញដូច្នេះបងប្អូនគ្រាន់តែបំពេញលេខកូដដែលខាងក្រុមហ៊ុនវិញផ្សាយមកបងប្អូនបាទយើងបំពេញលេខកូដតាម6ខ្ទង់ដែលខាងក្រុមហ៊ុនផ្សាយមកលេខទូរស័ព្ទដៃដែលបងប្អូនបានដាក់ហ្នឹងមកបាទយើងបំពេញវាមិនតិចសោះមកនៅពេលដែលបងប្អូនបំពេញរួចរាល់វានឹងលោតពាក្យមួយថាបន្ទាប់បងប្អូនគ្រាន់តែចុចទៅលើពាក្យថាបន្ទាប់នោះវានឹងនាំយើងទៅតម្រងថ្មីមួយទៀតបាទ បាទឥឡូវឃើញថាវានាំយើងមកក្នុងតម្រងនៃការភ្ជាប់ករណីវិញបាទបសិនបើបងប្អូនមានករណីវិញរួយរាល់អស់ហើយបងប្អូនគ្រាន់តែក្រឡេកមើលខាងឆ្វេងដៃគឺមានពាក្យថាខ្ញុំមានករណីវិញរួយហើយនោះបងប្អូនគ្រាន់តែចុចលើពាក្យថាបំពេញករណីនឹងលេខសម្ងាត់នោះបងប្អូននឹងអាចចូលប្រើប្រាស់នៅក្នុងករណីវិញរបស់បងប្អូនបានតែបសិនបើបងប្អូនមិនទាន់មានជាករណីវិញទេបងប្អូនត្រូវតែចូលបង្កើតវាជាមុនសិន បងប្អូនត្រូវតែចុចទៅលើពាក្យថាបង្កើតករណីថ្មីបាទហើយនៅខាងស្ដាមដៃនឹងបងប្អូនគ្រាន់តែចុចទៅលើពាក្យថាបង្កើតករណីថ្មីដើម្បីចោះឈ្មោះបង្កើតនៅករណីរបស់យើងបាទបាទបន្ទាប់ពីយើងចុចទៅលើពាក្យថាបង្កើតវានឹងនាំយើងមកក្នុងទម្រងនៃការបង្កើតករណីបាទបាទខាងលើនេះគឺជាពាក្យនាមត្រកូលឈ្មោះថ្ងៃខែឆ្នាំកំណត់ភេទហើយនឹងរូបបិយបាន まあចំពោះចំណុចនៃពាក្យថារូបិយប័ណ្ណនេះគឺមានន័យថាតើបងប្អូនចង់ប្រើប្រាស់ជារូបិយប័ណ្ណវាមានជារៀលនិងដុល្លារតើបងប្អូនចង់ប្រើជាប្រាក់រៀលគឺប្រាក់ដុល្លារបើមិនបងប្អូនចង់ប្រើជាទឹកប្រាក់ដុល្លារបងប្អូនអាចចុចទៅលើពាក្យថាដុល្លារបាទ បាទឥឡូវខ្ញុំសូមបំពេញឈ្មោះខ្ញុំបន្តិចសិនបាទនៅត្រង់ចំណុចឈ្មោះនេះបងប្អូនអាចដាក់ឈ្មោះបងប្អូនពិតប្រកបក៏បានឬក៏ឈ្មោះដែលមិនមែនពិតប្រកបក៏បានដែរបងប្អូនចង់ដាក់យ៉ាងម៉េចក៏បានដែរគឺក្នុងហ្នឹងគឺគេអត់ទាមទារឈ្មោះពិតឬក៏ឈ្មោះហែខ្លាយទេបាទឥឡូវខ្ញុំបានធ្វើការបំពេញឈ្មោះរបស់ខ្ញុំរួចរាល់អស់ហើយបាទឥឡូវយើងចូលមកដល់កន្លែងបំពេញថ្ងៃខែឆ្នាំកំណើតបាទបាទចំពោះថ្ងៃខែឆ្នាំកំណើតបងប្អូនអាចបំពេញជាថ្ងៃខែពិតប្រកបក៏បានឬក៏ថ្ងៃខែ អឺយើងចេះតែដាក់ទៅក៏បានដែរបាទព្រោះខាងក្រុមហ៊ុនគឺគេបានเตรียมទីនៅត្រង់ចំណុចនេះឲ្យច្បាស់លាស់ទៅទេបាទអញ្ចឹងបងប្អូនអាចដាក់មកហើយយើងដាក់ឲ្យសមមកបាទយើងកុំដាក់ឆ្នាំថ្មីថ្មីពេកយើងដាក់ឆ្នាំដែលឧទាហរណ៍ឆ្នាំ2000ឬក៏ឆ្នាំកៅជាងឯមកបាទឲ្យវាសមរម្យណានិយាយទៅកុំឲ្យតែវាថ្មីពេកបាទដល់ពេលយើងបំពេញផ្នែកខារឆ្នាំកំណត់រាល់អស់ហើយបងប្អូនអាចដាក់ជារើសជាភេទបាទបើបងប្អូនភេទប្រុសយើងដាក់ភេទប្រុសមកបាទស្រីយើងដាក់ស្រីមកបាទ ចំពោះកន្លែងរូបិយប័ណ្ណកន្លែងនេះគឺជាកន្លែងដែលយើងអាចជ្រើសរើសបានបើស្ិនបងប្អូនចង់ប្រើប្រាស់ក្នុងករណីនេះជាករណីទឹកប្រាក់ដុល្លារបងប្អូនអាចចុចទីភាសាដុល្លារមកបានបើបងប្អូនចង់ប្រាប់ប្រាក់រៀលបងប្អូនចុចលឿពាក្យប្រាក់រៀលមកបាទនៅពេលដែលយើងចុចនៅកន្លែងរូបិយប័ណ្ណរូបិយប័ណ្ណអស់ហើយគឺចំណុចចុងក្រោយគឺចំណុចលេខកូដបាទ ចំពោះលេខកូដនេះបសិនមកបងប្អូនដែលទើបចេញអ្នកបង្កើតថ្មីឬក៏បងប្អូនដែលកំពុងតែទស្សនាវីដេអូរបស់គ្រូខ្ញុំបាទបងប្អូនសូមមេត្តាជួយបំពេញលេខកូដដែលខ្ញុំបានដាក់នៅខាងឆ្វេងដៃនៃក្រង់ទូរស័ព្ទនេះបាទសូមបងប្អូនមេត្តាជួយបំពេញលេខកូដរបស់ខ្ញុំផងដើម្បីឲ្យខ្ញុំបានទទួលបានទឹកប្រាក់ចំនួន50សេនបាទ ហើយនៅពេលដែលបងប្អូនបង្កដូចរាល់អស់ហើយបងប្អូនអាចយកលេខកូតរបស់បងប្អូនទៅណែនាំដល់អ្នកដែលទៅបង្កថ្មីថ្មីនោះបងប្អូននឹងទទួលបានទឹកប្រាក់ចំនួន50សេនដូចគ្នាបាទអញ្ចឹងខ្ញុំសូមបំពេញលេខកូតបន្តិចសិនបាទលេខកូតនេះគឺជាលេខកូតណែនាំដែលខ្ញុំបានយកមកបំពេញបាទអញ្ចឹងសូមបំពេញលេខកូតបន្តិចសិន បាទឥឡូវខ្ញុំបានធ្វើការបំពេញលេខកូដណែនាំរួចរាល់អស់ហើយនៅពេលដែលយើងបំពេញលេខកូដណែនាំរួចរាល់អស់ហើយនៅខាងក្រោមនោះគឺមានពាក្យថាខ្ញុំយល់ស្របតាមលក្ខខណ្ឌបាទនោះបងប្អូនគ្រាន់តែចុចទៅកន្លែងគ្រីសនឹងមកនោះវានឹងនាំបងប្អូនទៅតម្រង់ថ្មីមួយទៀតគឺជាតម្រង់ចុងក្រោយរួចហើយបងប្អូនចុចទៅលើពាក្យថាបន្តបាទនៅពេលបងប្អូនគ្រីសរួចរាល់អស់ហើយបងប្អូនចុចទៅលើពាក្យថាបន្តបាទហើយយើងរង់ចាំវានាំយើងទៅតម្រង់ថ្មី បាទឥឡូវគេនាំយើងមកក្នុងតម្រងមួយទៀតគឺជាតម្រងការបង្កើតលេខកូដសម្ងាត់បាទនេះគឺជាតម្រងដែលសំខាន់មែនទែនចំណុចនេះគឺជាចំណុចសំខាន់ចំពោះលេខកូដដែលយើងត្រូវដាក់គឺមានតែ4ខ្ទង់ប៉ុណ្ណោះបាទហើយដាច់ខាតយើងមិនអាចដាក់ជាថ្ងៃខែឆ្នាំកំណើតបានទេបាទព្រោះក្រុមហ៊ុនគេទៀមទាមិនអោយយើងដាក់ជាថ្ងៃខែឆ្នាំកំណើតទេអញ្ចឹងបងប្អូនអាចដាក់លេខកូដដែលបងប្អូនងាយចាំងាយយល់មកយើងដាក់លេខប្រមាណក៏បានដែរបាទសម្រាប់យើងនេះសំខាន់ឲ្យតែគ្រប់4ខ្ទង់ ប៉ុន្តែដាច់ខាតមិនមែនជាថ្ងៃខែឆ្នាំកំណត់បាទ គ្រូខាងក្រុមហ៊ុនมันតម្រូវឲ្យយើងដាក់ជាថ្ងៃខែឆ្នាំកំណើទេបាទអញ្ចឹងខ្ញុំសូមបំពេញនៅចំណុចនេះបន្តិចសិនបាទលេខកូតនេះគឺយើងអាចដាក់បានដោយចិត្តយើងនេះបាទយើងចង់ដាក់លេខប្រមាណក៏បានដែរតែចិត្តយើងទេសំខាន់ឲ្យតែយើងងាយចាំបាទហើយចំពោះលេខកូតនេះគឺនៅពេលដែលយើងប្រើប្រាស់យើងផិតលុយឬក៏យើងដោះដូរសាច់ប្រាក់ហ្នឹងគឺយើងត្រូវតែបំពេញលេខកូតនេះឲ្យហើយទើបអាចដោះដូរសាច់ប្រាក់បានបាទបើស្អិនបងប្អូនមិនបំពេញទេយើងមិនអាចដោះដូរសាច់ប្រាក់បានទេ បាទនៅពេលដែលបងប្អូនបំពេញលេខកូដនៅខាងលើរួចរាល់អស់ហើយនៅចំណុចខាងក្រោមគឺគេបញ្ជាក់ថាបញ្ជាក់លេខកូដ4ខ្ទង់គឺបងប្អូនត្រូវតែយកលេខកូដនៅខាងលើនោះមកបំពេញនៅខាងក្រោមឲ្យដូចគ្នាបាទយីទៅលេខកូដខាងក្រោមត្រូវតែបំពេញឲ្យដូចលេខកូដនៅខាងលើបាទបន្ទាប់មកបងប្អូនគ្រាន់តែចុចទៅលើពាក្យថាបង្កើតបាទនោះមានន័យថាករណីវិញរបស់បងប្អូនគឺអាចប្រើប្រាស់បានហើយបាទបងប្អូនអាចដោះដូរដាក់ប្រាក់ បងបងបងប្អូនអាចវេទឹកប្រាក់ពីក្នុងកម្មវិធីមួយមកក្នុងកម្មវិធីមួយបានយ៉ាងងាយស្រួលបាទបងប្អូនអាចផ្ទេរលុយពីក្នុងករណី PayPal ដែលបងប្អូនទើបតែបង្កើតរួចរាល់ហើយនោះចូលមកក្នុងករណីវិញរបស់យើងបានយ៉ាងងាយស្រួលបាទ បាទចុងក្រោយខ្ញុំសូមអរគុណទៅដល់បងប្អូនទាំងអស់ដែលតាមដានវីដេអូរបស់ខ្ញុំបាទអញ្ចឹងខ្ញុំសូមបិទចប់វីដេអូនេះតែប៉ុណ្្នឹងទេចំពោះបងប្អូនដែលមានចំណាប់អារម្មណ៍ឬក៏ចូលចិត្តនឹងការបង្ហាញរបស់ខ្ញុំសូមបងប្អូនមេត្តាចូលចិត្ត like subscribe និងចូលចិត្តនៅលើរੂវកុនដង្ងបាទដើម្បីឲ្យរੂវខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតបាទបាទសូមអរគុណសូមគោរពលាបងប្អូនទាំងអស់គ្នា